មកស្គាល់មហូបក្នុងរាជវាំងរបស់ប្រទេសកម្ពុជាយើងនៅសម័យមុនចាំមើលតើអ្នកគ្នាណាមានអ្វីខ្លះដែរសម្រាប់មហូបនៅក្នុងប្រទេសកម្ពុជាយើងតាំងពីសម័យអង្គរខ្មែរអំផាយបានបែកចេញជា3មានមហូបជនបទសម្រាប់រាជសាមញ្ញមហូបអភិជនហើយនិងមហូបនៅក្នុងរាជវាំងដូចអ្នកទាំងអស់គ្នាដឹងចឹងថាប្រទេសយើងទទួលរងឥទ្ធិពលនៃប្រទេសឥណ្ឌាតាំងពីសម័យមុនចឹងមកមហូបមួយចំនួនដែលនៅសម័យនោះក៏ស្រដៀងនឹងមហូបឥណ្ឌាដែរយើងអាចនិយាយថាមហូបយើងនឹងដូចនឹងមហូបឥណ្ឌាបានទេព្រោះអីរសជាតិខុសគ្នាមកមហូបតែមួយមែនទទួលរងឥទ្ធិពលគេមែនក៏ប៉ុន្តែរសជាតិអត់ដូចគេទេប្រជាជនយើងបានថែមថយគ្រឿងតាមចំណូលចិត្តរបស់យើងមកឥឡូវបកមកប្រធានបទរបស់យើងវិញទី1គឺបាយដំរាមនិយាយស្រួលស្ដាប់គឺបាយត្រាំទឹកមុនដំបូងគេយកបាយដែលដាំហើយហ្នឹងដាក់ក្នុងចានធំមួយបន្ទាប់មកក៏ចាក់ទឹកពីលើលាងបាយនឹងរហូតដល់ស្អាតលែងល្អអានេះហុក AI ទេខុសបច្ចេកទេសទីទួយក៏ប៉ុន្តែអ្នកទាំងអស់គ្នាសាកសម័យតាមអីដែលខ្ញុំនិយាយហ្នឹងតើពេលលាងនឹងអត់មានយកដៃច្បាច់ចេះហេណាព្រោះអីជាមហូបនៅក្នុងវាំងលាងហើយដាក់ត្រាំទឹកទុកចោលមួយយប់យកផ្កាម្លិះមកដាក់បណ្ដាយពីលើឲ្យកញ្ញាបានហើយខ្ញុំដឹងថាអ្នកទាំងអស់គ្នាស្ដាប់ទៅប្រកបចិត្តថាកខាច់តែនឹងគឺជាមហូបនៅក្នុងព្រះរាជពិធីព្រះស្ងោយដំរាមជាបាយត្រជាក់ដែលគេបរិភោគនៅខែក្តៅហើយអ្នកទាំងអស់គ្នាដឹងថាបាយដំរាមនឹងម្ដងសម័យឥឡូវគេហៅថាបាយត្រីងៀតស្រូបទឹកនឹងឯងខលថានៅសម័យនងអត់មានតកដូចសម័យឥឡូវទេចឹងហើយដើម្បីបានញ៉ាំបាយត្រជាក់ត្រជាក់ដោយបាយត្រីងៀតស្រូបទឹកសម័យឥឡូវត្រូវតែធ្វើវិធីបែបហ្នឹងហើយសម្រាប់ទី2គឺអាមុកត្រីអាមុកត្រីនេះគឺជាមហូបតំណាងជាតិរបស់យើងសប្តាហ៍ថ្ងៃមានប្រវត្តិតាំងពីសម័យអង្គរហើយក៏ជាមហូបនៅក្នុងរាជវាំងទី3ត្រូវបានគេហៅឈ្មោះថាណាតាំងណាតាំងនឹងមុនដំបូងខ្ញុំស្មានតែជាមុខមហូបដែលគេកែច្នៃសម័យឥឡូវមានដឹងណាមហូបខ្មែរតាំងពីសម័យមុនហើយនៅជាមហូបក្នុងរាជវាំងទៀតអ្នកទាំងអស់គ្នាខ្លះប្រហែលជាធ្លាប់ញ៉ាំហើយអានេះបាយក្តាំងជ្រលក់ជាមួយទឹកខាងលើទឹកសោះស្ទឹងអ្នកខ្លះគេដាក់សាច់ជ្រូកចិញ្ច្រាំហើយអ្នកខ្លះទៀតគេដាក់បង្គាទី4គឺមុខមីឬមួយក៏មីសួរបំពងឃើញចឹងតែច្រឡំថាមហូបថៃក៏ប៉ុន្តែមហូបខ្មែរទេគ្រឿងផ្សំមានពងទាចៀនតៅហ៊ូចៀនសៀងផ្អែកស្លឹកគូឆាយឆាសាច់ជ្រូកលីជាមួយនឹងបង្គាក្រៀមហើយអ្វីដែលសំខាន់បំផុតគឺមីសួរបំពងយកគ្រឿងផ្សំដែលខ្ញុំនិយាយមកហ្នឹងយកមកច្របល់ចូលគ្នាបន្ទាប់មកក៏ចាញ់មុខមីហ្នឹងហើយបើអ្នកទាំងអស់គ្នាចង់ធ្វើអាចឆែកវិធីធ្វើនៅក្នុង YouTube ស្លឹកតយបានសម្រាប់ទី5គឺការីសារ៉ាម៉ាន់ឬមួយក៏ការីសាច់គោចុះអ្នកទាំងអស់គ្នាវិញមុនមើលវីដេអូនឹងមានដឹងអត់ថាមហូបទាំង5មុខនឹងជាមហូបខាងរាជវាំងកុំភ្លេចខមមែននៅខាងខោបើខ្ញុំវិញអត់ដឹងសោះ